មេឃមីស្រទុំរីយំល្វែងវើយជំនោរហើយឲ្យចិត្តនឹកមមៃរលឹកពុកម៉ែបងប្អូនប្រុងស្រីស្រែស្រូវខៀវខ្ចីស្រមៃវ័យកូកម៉ាកំពុងពពិលភូមិឃុំកំណើតពីរៀងល្អឆើតព្រៃវែងប្រវត្តិអង្ចាណែបណិតទន្លេមេគង្គជលសាលើស្ពានសាលាអារាមទេដាំងកំពុងចំឡងកាលពូសាមណេរសងគុណពុកម៉ែថែទុកព្រៀងពុតដំរាំងរៀនធវិន័យបាលីឆ្មងច្បាស់ត្រត្រង់ពុទ្ធសាសន៍វប្បធម៌ល្អមន់មកខ្ញុំហុកគីមហេញប៊ូមអឹកក្នុងវត្តសូវានមរកតនាឃុំកំពុងចំឡងស្រុកខ្សាច់កណ្ដាលស្ទៀនតាមៀងឆ្លងបួដូចបំណងមានព្រះអប់បជាអប់បច្ចជាផ្ដាំបណ្ដាំអ៊ុនដំព្រះខោសធំលន់សុងគុណធាមាគាជីវិតផ្លូវពិតធម្មាឲ្យកូនគ្រប់គ្នាបំពេញអំពើល្អ